្ញុំខ្ញុំចង់ឲ្យសិស្សចេះចង់ឲ្យសិស្សមានចំណេះដឹងក្រោយពីខ្ញុំបានបង្រៀនហើយគេចង់ឲ្យគេចេះស្ទឹកដីនឹងយកទៅអនុវត្តក្នុងជីវភាពជាក់ស្ដែងឧទាហរណ៍ដូចជារៀនអំពីកសិកម្មកសិកម្មប្របីនៃខ្មែរនឹងយ៉ាងម៉េចអញ្ចឹងឲ្យសិស្សចង់ផ្ទាល់ទៅដល់មូលដ្ឋានរបស់គេអញ្ចឹងគេអាចសួរពីលោកតាលោកយាយចាស់ចាស់នៅក្នុងភូមិគេពីរបៀបកសិកម្មខ្មែរអញ្ចឹងសួរថាបងដឹងពីរបៀបកសិកម្មខ្មែរយើងយ៉ាងម៉េចអញ្ចឹងក្នុងទ្រឹស្ដីថាដើម្បីបង្កើនទិន្នផលកសិកម្មយើងមួយដើម្បីឲ្យបានទិន្នផលល្អបងត្រូវចេះណែនាំគាត់ឲ្យអនុវត្តចាំចាហើយមួយទៀតហើយការឆ្នាយើងរៀនពីទីតាំងភូមិជានឹងគឺថាសិស្សវាត្រូវដឹងច្រើនដូចជាចង់ឲ្យសិស្សទី1ដឹងពីទីតាំងភូមិសាស្ត្រនៅក្នុងប្រទេសកម្ពុជាដូចជាខ្ញុំរៀនពីមេរៀនទេសចរអញ្ចឹងចង់ឲ្យសិស្សស្គាល់ពីតំបន់រមណីយដ្ឋានហើយឲ្យស្គាល់បានច្បាស់ទៅវិញរមណីយដ្ឋានធម្មជាតិហើយនិងវប្បធម៌ប្រវត្តិសាស្ត្រឲ្យសិស្សចេះញែកដាច់ពីគ្នាព្រោះវាតំបន់ទាំងនោះហើយនឹងពេលគេដឹងច្បាស់ហើយគេអាចថានៅក្នុងខេត្តនីមួយៗរបស់គេមានរមណីយដ្ឋានអីខ្លះតើគេគួរទៅលេងនៅកន្លែងណាខ្លះគេចង់ចាំបានអីខ្លះអំពីឧស្សាហកម្មដូចគ្នាដែរខ្ញុំតែងឲ្យសិស្សស្រាវជ្រាវលើតាមមូលដ្ឋានរបស់គេតើនៅក្នុងមូលដ្ឋានដែលខ្លួនរស់នៅនោះមានអីខ្លះមានរងសិប្បកម្មអីខ្លះនៅទីនោះតាមទី1ត្រូវរៀបចំលេខឯកសារបង្រៀនរៀបចំសម្ភារៈឧបទេសទោះបីមានការលំបាកប៉ុណ្ណាក៏ត្រូវមានឈ្មោះតាមរយៈស្រាវជ្រាវតាមបណ្ណាល័យតាមប្រព័ន្ធអ៊ីនធឺណិតចាមានខ្ញុំគេតែស្រាវជ្រាវទៅហើយបើសម្ភារៈខ្លះដែលយើងអាចធ្វើបានយើងគួរខ្លួនឯងហើយនឹងដឹកនាំសិស្សបើរៀនអំពីប្រទេសកម្ពុជាអញ្ចឹងត្រូវឲ្យសិស្សចេះគូផែនទីប្រទេសកម្ពុជានឹងឲ្យបានច្បាស់ទីតាំងភូមិសាស្ត្រឲ្យបានច្បាស់លាស់បែងចែកគោលអត់ដល់នៃឲ្យបានច្បាស់លាស់ផងហើយមួយទៀតក្នុងការបង្រៀនខ្ញុំមានការបែងចែកសិស្សជាក្រុមវិទ្យាសាស្ត្របែងចែកសិស្សរវាងសិស្សខ្សោយសិស្សខ្លាំងអញ្ចឹងយើងបំផុសគំនិតរបស់សិស្សខ្លាំងនិងសិស្សខ្សោយឲ្យចេះវិភាសាគ្នាសហការគ្នាផ្ដល់យោបល់គ្នាជួយគ្នាទៅវិញទៅមកដើម្បីឲ្យការសិក្សារបស់សិស្សនឹងអាចដំណើរការបានទាំងសិស្សខ្សោយទាំងសិស្សខ្លាំងឲ្យអត់មានការអៀនខ្មាស់សួរគ្នាទៅវិញទៅមកហើយឲ្យសិស្សចេះស្វែងសិក្សានៅពេលមកទំនេរឲ្យសិស្សស្វែងសិក្សាឧស្សាហ៍ចូលអាននៅតាមបណ្ណាល័យឬក៏ស្រាវជ្រាវពីមេរៀនផ្សេងៗដែលខ្ញុំដាក់ឲ្យយកតែធ្វើកិច្ចការនៅផ្ទះនឹងធ្វើការសិស្សខ្លះអាចទាក់ទងតាមប្រព័ន្ធអ៊ីនធឺណិតទៅចា៎ហើយខ្លះទៀតអាចស្រាវជ្រាវតាមបណ្ដាល័យផ្សេងទៀតដែលមានពីព្រោះគោលបំណងរបស់ខ្ញុំគឺចង់ឲ្យសិស្សចេះរៀនហើយចេះពីម្ដងដោយអាចតាមបានពីហើយអត់មានមកពីលេងលេងប្រឡងមែនទេគឺអត់មានទេខ្ញុំចង់បានអបឡងរៀនមែនទេហើយប្រឡងមែនទេដើម្បីគុណភាពអប់រំយើងតាំងតែបរិចំដើមបើសិនជាសិស្សនៅតែរៀនលេងលេងនឹងប្រឡងមែនទេខ្ញុំឃើញថាធនធានយើងក៏កាន់តែខ្វះចុះប្រទេសអភិវឌ្ឍទៅបានគឺអាស្រ័យទៅលើធនធានមនុស្សកាលណាធនធានមនុស្សអត់មានហើយយើងមិនអាចអភិវឌ្ឍទៅបានទេអញ្ចឹងគឺថាគោលបំណងខ្ញុំគឺទី1គឺចង់ឲ្យសិស្សចេះហើយមួយទៀតនៅពេល
ជុំក្រុមបច្ចេកទេសក៏ដូចគ្នាដែរមួយខែម្ដងគឺថាសង្កត់ធ្ងន់ទៅលើកិច្ចតែងតាមបង្រៀនតាមដានកម្មវិធីសិក្សារបស់គ្រូបោះសិស្សវិន័យបោះសិស្សឲ្យជួយជំរុញទាំងអស់គ្នា